ច្រែងរឹកស្អាតេងលៀនហូបមួយបាយកកម៉េចវ៉ែមានពីអីនិយាយបើមិនថាតេងលៀនឆាកដល់ហូបមកហើយជាប់នេះឈួរទេអញមិនតេងលៀនហីមែនណាមិនភ្លុបបើឆ្កែនោមដល់ល្បិចព្រោះឯងហីហូបលៀនហើយថាលៀនស្អុយលៀនអញហ្នឹងមកដល់សាមមែនអញមិនតេងលៀនហីមែនហើយខ្លាចអត់លុយមែននេះលុយកុំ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 ញោមមកចង់បានទេញោមចង់ឲ្យបណ្ណាភ្លុបលៀនញោមហើយថាលៀនញោមស្អុយលៀនអញហីមិនអាចតេងមិនអាចភ្លុបទេថាញោមអត់ឲ្យភ្លុបទេថាឲ្យភ្លុបទេមិនមិនវិញថាញោមមិនឲ្យភ្លុបទេខ្វាយភ្លុបមិនអស់ម៉ែយីអាងប់នេះខ្ញុំប្រាប់ថាឲ្យភ្លុបទេយីក៏ឃ្លានរបស់គេម៉េហេជួយហេភ្លុបមកបាទចាំហៅកូនមកវាយវាយវាយអូស្មៃខ្ញុំខ្លាចអាប៊ីណាតែលាវណាមិញថាអត់តែងតែគេបើឲ្យខំនៅដូចឆ្កែអញ្ចឹងជិលតែងហ៎បង